bạn mua là hết ở với ban chia bong ôn mà chấm nuôn quạt bà chayในក្នុង channel YouTube របស់គាត់សួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍ដែលចូលមកកាន់វីដេអូឃ្លីបរបស់ខ្ញុំថ្ងៃនេះខ្ញុំចង់ចែករំលែកនៅផ្នត់គំនិតក៏ដូចជាការលើកទឹកចិត្តមួយបន្ថែមទៀតបាទអ្នកទាំងអស់គ្នាដឹងទេថាជីវិតរបស់យើងម្នាក់ទាំងខ្ញុំទាំង YouTuber ធំមួយចំនួនទៀតគាត់អាចឈានមកដល់កម្រិតនេះបានគាត់អាចនឹងឈានមកដល់ដំណាក់កាលនេះបានគាត់ត្រូវឆ្លងកាត់នៅដំណាក់កាលជាបឋមជាច្រើនខ្ញុំអាចសឹងតែនិយាយបានថាជីវិតជា YouTuber ជីវិតជា YouTube Creator គឺជាដំណើរកំសាន្តមួយនៅក្នុងផ្លូវដ៏វែងឆ្ងាយបាទមកដល់កន្លែងនេះខ្ញុំចង់ចែករំលែកនៅផ្នត់គំនិតបន្តិចទេអ្នកទាំងអស់គ្នាដឹងទេថាសៀវភៅដែលខ្ញុំចូលចិត្តអានដោយសារតែខ្ញុំចូលចិត្តអានសៀវភៅហើយសៀវភៅដែលខ្ញុំចូលចិត្តអានជាងគេនោះគឺសៀវភៅដែលលើកទឹកចិត្តមនុស្សហើយអ្នកនិពន្ធដែលខ្ញុំចូលចិត្តជាងគេនោះគឺលោកអុកម៉ាន់ឌីណូលោកអុកម៉ាន់ឌីណូគាត់គឺជាអ្នកនិពន្ធសៀវភៅល្បីជាច្រើននៅលើពិភពលោកដូចជាភាពជោគជ័យដ៏អស្ចារ្យនៅលើពិភពលោកដូចជាអត្តកម្បាំងដ៏ធំបំផុតនៅលើពិភពលោកដូចជាអភូតហេតុដ៏អស្ចារ្យនៅលើពិភពលោកនឹងមានសភៅជាច្រើនទៀតដូចជាអ្នកលក់ដ៏អស្ចារ្យនៅលើពិភពលោកលោកអុកម៉ាន់ឌីណូមិនគ្រាន់តែជាអ្នកដែលនិពន្ធសភៅដ៏ល្អសម្រាប់លើកទឹកចិត្តសម្រាប់បង្ហាញផ្លូវទៅដល់យើងទាំងអស់គ្នាទេគាត់គឺជាអ្នកដែលនិទានរឿងដ៏ល្អបំផុតហើយស្ដាប់រឿងនិទានរបស់គាត់គឺជក់ចិត្តមែនតើថ្ងៃនេះខ្ញុំចង់ចែករំលែករឿងនិទានខ្លីមួយបាទនិយាយអំពីនៅលើកោះតូចមួយដែលមានជនជាតិភាគតិចរស់នៅលើកោះហ្នឹងហើយកោះហ្នឹងវប្បធម៌ប្រពៃណីរបស់គេយកមនុស្សចាស់ដែលមានអាយុចាប់ពីអាយុ70និង80អីហ្នឹងអាយុ70ឡើងហ្នឹងគឺគេយកទៅចោលនៅលើកំពូលភ្នំហើយដោយសារតែគេជាជនជាតិភាគតិចដែលក្រីក្របំផុតហើយពិបាកនៅក្នុងការចិញ្ចឹមជីវិតដើម្បីចិញ្ចឹមក្មេងៗបានទាល់តែយកមនុស្សចាស់ទៅចោលបាទហើយឲ្យស្លាប់នៅលើភ្នំចោលអញ្ចឹងទៅរឿងហ្នឹងនិទានពីបរិសម្នាក់ដែលកំពុងតែអៀវម្ដាយរបស់ខ្លួនបន្តិចម្ដងទៅតាមចន្លងភ្នំដើម្បីយកម្ដាយហ្នឹងទៅដាក់នៅលើកំពូលភ្នំចោលហើយការធ្វើដំណើរហ្នឹងកាន់តែវែងឆ្ងាយទៅឡើងទៅលើភ្នំកាន់តែខ្ពស់ទៅអ្នកទាំងពីរកាន់តែលែងនិយាយជាមួយគ្នាដោយសារតែកូនក៏មានអារម្មណ៍ក្តុកក្តួលម្ដាយក៏មានអារម្មណ៍ក្តុកក្តួលដើរមិនយូរប៉ុន្មានកូនហ្នឹងក៏លឺសូរសម្រាប់មេឈើនៅខាងក្រោយហាក់ដូចជាមេឈើបាក់ឬក៏អ្នកណាលួចកាច់មេឈើអញ្ចឹងបាទហើយនៅពេលដែលបរោះហ្នឹងកលេចទៅក្រោយបានដឹងថាម្ដាយរបស់ខ្លួនហ្នឹងបានកាច់មេឈើមានស្លឹកឈើអីហ្នឹងបោះទៅខាងក្រោយតាមផ្លូវដែលដើរមកបរោះហ្នឹងក៏បានបន្ទោសម្ដាយថាហេតុអីបានជាម៉ែធ្វើអញ្ចឹងម៉ែត្រូវតែគោរពទៅតាមវប្បធម៌ប្រពៃណីរបស់ជនជាតិយើងបាទម្ដាយក៏បាននិយាយត្រឡប់ទៅកូនវិញថាម៉ែគោរពនៅវប្បធម៌ប្រពៃណីរបស់ជនជាតិយើងណាស់កូនម៉ែធ្វើនេះគឺចង់ឲ្យកូនកម្រាំតែកូនជូនម៉ែទៅដល់លើភ្នំមេឃនឹងងងឹតអញ្ចឹងបើសិនជាមេឃងងឹតបើសិនជាកូនវង្វេងផ្លូវកូនមិនអាចទៅផ្ទះដើម្បីជួបមនុស្សជាទីស្រឡាញ់របស់កូនបានទេអញ្ចឹងបើសិនជាមេឃងងឹតកូនមើលផ្លូវមិនឃើញកូនគ្រាន់តែមើលដើរទៅតាមមេឃឈើដែលម្ដាយបានដាក់នេះទៅគឺកូននឹងទៅដល់ផ្ទះនឹងជួបជាមួយនឹងមនុស្សជាទីស្រឡាញ់របស់ខ្លួនបាទមកដល់កន្លែងនេះខ្ញុំចង់ណែនាំខ្លួនខ្ញុំបន្តិចខ្ញុំឈ្មោះឆុនវាសនាខ្ញុំជាអតីតសាស្ត្រាចារ្យផ្នែកព័ត៌មានវិទ្យានៅសាកលវិទ្យាល័យ4នៅទីក្រុងភ្នំពេញហើយក៏ខ្ញុំធ្លាប់ទៅបង្រៀននៅខេត្តព្រះសីហនុផងដែរតាក់ទងទៅនឹងផ្នែកព័ត៌មានវិទ្យាបន្ថែមពីនោះទៅទៀតខ្ញុំធ្លាប់ជាគ្រូបណ្ដុះបណ្ដាលនិងលើកទឹកចិត្តមនុស្សនៅក្នុងក្រុមហ៊ុនមួយដែលខ្ញុំបង្ហាញនិងលើកទឹកចិត្តមនុស្សឲ្យថែរក្សាសុខភាពហើយបច្ចុប្បន្ននេះខ្ញុំជាប្រធានយុវដ្ឋានបច្ចេកទេសនៃអគ្គនាយកដ្ឋានមួយនៅក្នុងទីក្រុងភ្នំពេញមកដល់កន្លែងនេះខ្ញុំចង់ឆ្លើយទៅនឹងសំណួរក៏ដូចជាបកស្រាយទៅនឹង comment របស់បងប្អូនមួយចំនួនហើយខ្ញុំឃើញបងប្អូនមួយចំនួនគាត់បោះបង់ YouTube ហើយគាត់ថា YouTube ធ្វើមិនទៅមុខគាត់បរាជ័យរឿងតែមួយតែប៉ុណ្ណោះដែលធ្វើឲ្យបងប្អូនបរាជ័យនៅក្នុង YouTube គឺដោយសារតែបងប្អូនគិត
លុយគិតរឿងលុយជាធំគិតរឿងចំណូលជាធំបាទសូមជំរាបបងប្អូនថា YouTube គឺបើសិនជាបងប្អូនគិតរឿងលុយជាធំពីដំបូងទៅគឺបងប្អូននឹងបោះបង់ដោយសារ YouTube គឺជាដំណើរដ៏វែងឆ្ងាយដ៏អស្ចារ្យនៅក្នុងអាជីវកម្មរបស់បងប្អូនខ្ញុំមានវីដេអូជាច្រើនសម្រាប់បង្ហាញបងប្អូនទាំងអស់គ្នានៅក្នុង description របស់ខ្ញុំហើយនៅក្នុង channel របស់ខ្ញុំបងប្អូនអាចចូលទៅមើលកន្លឹះនិង technique ជាច្រើននៅក្នុងការរកលុយពី YouTube ពី Facebook ក៏ដូចជាការលើកទឹកចិត្តផ្សេងវីដេអូរបស់ខ្ញុំគឺអ្នកទាំងអស់គ្នានឹងរៀនសូត្រថាអ្វីដែលគួរធ្វើនៅក្នុង YouTube អ្វីដែលមិនគួរធ្វើនៅក្នុង YouTube និងក្នុង Facebook វាហាក់ដូចជា major ដែលខ្ញុំបានកាច់ដើម្បីបង្ហាញផ្លូវអ្នកទាំងអស់គ្នាអញ្ចឹងដើម្បីឲ្យអ្នកទាំងអស់គ្នាអាចសម្រេចគោលបំណងនិងសម្រេចគោលដៅរបស់អ្នកទាំងអស់គ្នានៅក្នុងវិស័យនៅក្នុងអាជីវកម្ម YouTube មួយនេះឬក៏វិស័យឬក៏អាជីវកម្ម Facebook មួយនេះសូមឲ្យអ្នកទាំងអស់គ្នាទៅមើលនៅស្លឹកឈើដែលខ្ញុំបានកាច់និងបង្ហាញផ្លូវអ្នកទាំងអស់គ្នានៅក្នុង description របស់ខ្ញុំនៅក្នុង channel របស់ខ្ញុំនោះអ្នកទាំងអស់គ្នានឹង find the way go back home អ្នកទាំងអស់គ្នានឹងរកឃើញផ្លូវដើម្បីត្រឡប់ទៅកាន់ផ្ទះរបស់អ្នកទាំងអស់គ្នាត្រឡប់ទៅកាន់គោលដៅរបស់អ្នកទាំងអស់គ្នាត្រឡប់ទៅកាន់អ្វីដែលអ្នកទាំងអស់គ្នាចង់ទៅដល់បាទអរគុណច្រើនវីដេអូរបស់ខ្ញុំថ្ងៃហ្នឹងមានប៉ុណ្ណឹងសម្រាប់ចែករំលែកទៅបងប្អូនទាំងអស់គ្នាសង្ឃឹមថាវីដេអូមួយនេះគឺជាគន្លឹះបន្ថែមទៀតគឺជាការលើកទឹកចិត្តបន្ថែមទៀតសម្រាប់បងប្អូនថ្មីដែលកំពុងតែមើលវីដេអូរបស់ខ្ញុំបាទអរគុណច្រើនយើងនឹងជួបគ្នាវីដេអូរបស់ខ្ញុំថ្មីបន្តទៀត